នេះលេខ2នេះគេថាចំពោះ a ស្គុណ n ហ្នឹងស្មើ3អា a គុណស្មើ3គេថាចូលរកតម្លៃនៃនេះនៃគេនេះកសោអស់នេះកសោហ្នឹងគេថា a ស្គុណ 2n ដក a ស្គុណដកអីគេដក n ចែកនឹង a ស្គុណ 2n បូកនឹង a ស្គុណដកអីដក n បាទអញ្ចឹងកន្លែងហ្នឹងមិនមានកន្លែងណាដែលមាន a ស្គុណ n ជួចូលតែចែក10នេះកន្លែងនេះមាន a ស្គុណ 2n a ស្គុណដក n មិនចឹងឯណោះមកវិធីនៃការធ្វើឥឡូវគូតាកន្សោមនេះស្មើអក្សរអីមួយមកដើម្បីជួចូលទៅវាងាយដល់នេះអូនមកលើតាំងទៅមកអឥឡូវតាំងអក្សរអក្សរ y ទូចមកអក្សរ y មកគឺស្មើអី a ស្គុណ 2n ដក a ស្គុណដកអីដក n a ស្គុណ2អី 2n បូកនឹង a ស្គុណដក n តោះឡើយហ្នឹងឯងបាទតោះដល់កន្លែងគូសុំរលឹកលោកមុនមួយឧបមាថា a ស្គុណ n ហើយដោ m ស្វ័យគុណដោយស្វ័យគុណអញ្ចឹងណាអញ្ចឹងរួមមកវាគឺ a ស្វ័យគុណ n គុណនឹងអីអូនគុណ m តោះដល់ចូលមកថាកន្លែងនេះសត្វតា a ស្វ័យគុណហ្នឹង 2n ទូអាចសរសេរ a ស្គុណ n លើកជាការ៉េគេបានទេបាទកាលហ្នឹង1យល់អត់កន្លែងហ្នឹងអញ្ចឹងកន្លែងឧបមាថាមាន a ស្គុណ n ស្មើ3យក3ជួជ្រុលនេះធ្លាប់ឃើញឡើយតោះដល់បាទហ្នឹងមួយហើយមួយទៀតរូបមន្តសារូបមន្តទៀតឧទាហរណ៍ a ស្គុណ m គុណនឹង a ស្គុណ n គោដូចគ្នាមិនចឹងហ៎រៀនហើយតាមថ្នាក់ទី8ទី9នោះអញ្ចឹងកន្លែងគាត់អាចសេ a ស្គុណ m បូកអីបូក n អាហ្នឹងរូបមន្តមួយមែនអត់អូសត្វ a ស្គុណ n គុណនឹង a ស្គុណដក n ពេលដក n ដូចគ្នាមិនចឹងហីចឹងកន្លែងហ្នឹង a ស្គុណ n បូកចូលគ្នាដក n ចឹងស្មើ a ស្គុណ0 a ស្គុណ0មកម៉ែអូនស្មើ1មិនចឹងហ៎អាហ្នឹងចាំអាហ្នឹងមួយអត់ចាំអត់ទៅទៅចាំទៅនេះឲ្យតែឃើញ a ស្គុណ n គុណនឹង a ស្គុណដក n អត់ដាក់លេខ1តែម្ដងក៏បានដែរតោះដល់បាទតើឥឡូវនេះសំខាន់ទៀតនេះឥឡូវនេះអានេះមាន a ស្គុណដក n នេះដក n អញ្ចឹងធ្វើម៉េចដើម្បីឲ្យបាន a ស្គុណដក n ដែរដើម្បីឲ្យវាបាត់អាហ្នឹងណាអញ្ចឹងមានអាគុណនឹង a ស្គុណ n មកគុណបញ្ចូលមកមិនចឹងអូនអត់បាទតែ a ស្គុណ n គឺត្រូវតែធំជាង0រហូតអត់អាចតូចជាង0ទេមកឥឡូវនេះឃើញយើងបាន y នេះចឹងលោកគ្រូគុណភាគយកភាគបែងហ្នឹង a ស្គុណ n មើលមួយមួយណាចឹង a ស្គុណ 2n ដកនឹង a ស្គុណដក n តោះអត់អញ្ចឹងកន្លែងនេះគឺ a ស្គុណ n គុណនឹង a ស្គុណមែន 2n បូកនឹង a ស្គុណដក n ឥឡូវគុណមកក្រោមគុណមិនដឹងដែរតើអត់បាទហើយឯយើងគុណបានដោយសារវា a ស្គុណ n ហ្នឹងវាធំជាង0មិនចឹងអូនអត់ថា a ស្គុណ n ហ្នឹងធំជាង0ហើយអត់ទៀតតើមកណៃគុណបញ្ចូលមកគុណបញ្ចូលនេះគុណបញ្ចូលបានអីគេបាន a ស្គុណអី a ស្គុណ n គុណ a ស្គុណ 2n កោដូចគ្នាអញ្ចឹងស្វ័យគុណបូកចូលគ្នា n បូក 2n បានបាន n 3 3n អញ្ចឹងបងឯងសេ 3n យល់អត់ដកតើមកកន្លែងនេះ a ស្គុណ n គុណ a ស្គុណដក n ត្រូវអត់អាទុកវាសិនណាអត់តើមកគុណនេះចូលអញ្ចឹងមក a ស្គុណបានដែរ 3n សញ្ញាអីនេះបូអញ្ចឹងបាន a ស្គុណ n គុណនឹង a ស្គុណដក n អត់ទៀតអត់ឯងមើលឥឡូវកាត់តិចអត់ឃើញកន្លែងនេះ a ស្គុណ 3n យើងបានលក្ខណៈដូចមុននេះបាននេះ a ស្គុណ n ស្គុណ m មកអញ្ចឹងនេះ a ស្គុណ 2n a ស្គុណ n ស្គុណ2ដល់ពេល a ស្គុណ 3n អញ្ចឹងគូអាចសេ a ស្គុណ n ស្គុណប៉ុន្មានស្គុណ3គាត់អត់ដកដល់ពេលនេះស្មើប៉ុន្មានណានេះស្មើ1អញ្ចឹងអាចជួបគ្រាប់អញ្ចឹងបានលេខប៉ុន្មានលេខ1អញ្ចឹងនេះបាន a ស្គុណ n គុណប៉ុន្មានអូអត់ស្គុណប៉ុន្មានស្គុណ3ត្រូវទេបូកប៉ុន្មានបូក1ឥឡូវនេះបំរាប់ពីប្រាប់ a ស្គុណ n ស្មើ3អញ្ចឹងឲ្យយកមកជួលនឹងឃើញឡើយអត់ឃើញអញ្ចឹងយើងបានមកសេឡើងមកទីមកហើយតោះគេដាក់ថាយើងបាន y ស្មើកន្លែងណាដែលមាន a ស្គុណ3ណាជួលលេខប្រហែលចូល3អញ្ចឹងណាជួល3 3ស្គុណម៉ានបាទ3ស្គុណ3ដល់លេខម៉ានអូន1អញ្ចឹងកន្លែងជួលលេខម៉ាននេះបាទ3ស្គុណ3បូកលេខម៉ាន1 1បាទ3ស្គុណ3ម៉ានហើយបាទអត់ចេះ3ស្គុណ3ទេហើយអាចសេចេះ3គុណស្គុណ3 3ដងមិនយ៉ាងហី3 3 3ដង9 9 3ដងម៉ានអូនហើយបាទតែបើយើងចាំឲ្យដាក់ឆ្វាញ់មកចឹងបាន27ដល់លេខម៉ានអូន11អានេះបានដែរ27បូកលេខ1 27ដល់1ហើយម៉ាន26ចែក23ប្រភេទនោះសម្រួលបានអត់សម្រួលបាន2ចាលើចែក2បាន10បាន13 14ចុះ ដូចនេះតែសេដូចនេះលោសិតិចមកមិនដូចនេះ y ក៏បានដែរមកដូចនេះ y គឺស្មើប៉ុន្មាន13ចែកនឹង14ចប់មើលយល់ខ្លះហ៎យល់ទេអើ។